គេចាំចេញទៅសាលាវិទ្យាល័យជាស៊ីមសាំគេអូខេនេះគឺជារូបភាពថ្ងៃទី1នៃសង្គ្រាមវិទ្យាល័យជាស៊ីមសាំគេដែលកម្មវិធីសប្បាយសប្បាយជាច្រើនសម្រាប់ពេលព្រឹកហ្នឹងគឺខ្ញុំអត់បានចូលរួមទេអញ្ចឹងខ្ញុំទៅដល់គឺម៉ោង6បាត់ទៅហើយអញ្ចឹងកម្មវិធីម៉ោង6ក៏នៅសบายៗដែរប៉ុន្តែវាអត់មានកម្មវិធីច្រើនដូចពេលព្រឹកទេអញ្ចឹងដោយសារតែថ្ងៃហ្នឹងរវល់តាំងពីព្រឹកដល់ល្ងាចហើយគេថាចង់ដើរលេងដែរអញ្ចឹងក៏សម្រាប់ចិត្តថាល្ងាចទៅក៏អំបើគេដែរអញ្ចឹងឥឡូវហ្នឹងខ្ញុំដើរមកមកដល់កន្លែងកម្មវិធីគេហើយគឺដើរកទីទៅកទីទៅអត់ដឹងថាចូលទៅកន្លែងណាហើយកម្មវិធីគេមានអីខ្លះទេចាប់ពីម៉ោងណាទៅអញ្ចឹងយើងទៅមើលកម្មវិធីចាប់ពីម៉ោង6ដែលខ្ញុំទៅហ្នឹងមានកម្មវិធីអីខ្លះទាំងអស់គ្នាបាទបន្ទាប់ពីដើរអស់មួយសបកខ្ញុំក៏មកដល់មុខឆាកហើយមកដល់កន្លែងហ្នឹងគឺគេកំពុងតែបញ្ចប់ការសម្ដែងការរាំក្បាច់មួយស៊ីសនដោយប្រើក្បាច់របស់តោអែមែនតើប៉ុន្តែខ្ញុំថតអត់ទាន់ទេបានតែមើលបន្តិចអីបូរ៉ាន សម័យ ហូមួយម៉ោអូខេអញ្ចឹងបន្តពីកម្មវិធីរួមសบายៗនៅបទញាក់កន្ត្រាក់អារម្មណ៍ជាច្រើនបទរួចមកយើងមកមើលការសម្ដែងរបស់ក្រុម OMG Girls Dan Cross ដែលគាត់សម្ដែងបានយ៉ាងល្អមែនតើតោះទៅទស្សនាទាំងអស់គ្នាលេងដើរមើលដើរថតមកឆ្អែតហើយគឺយើងចេញមកក្រៅវិញហើយយើងថតរូបលេងមកស្រុកវិស្លឹកទៅមុននឹងយើងត្រឡប់មកផ្ទះហើយវីដេអូថ្ងៃនេះមានតែប៉ុណ្ណឹងសូមអរគុណសម្រាប់ការតាមដានទស្សនាតាំងពីដើមដល់ចប់ចុងក្រោយកុំភ្លេចជួយ Subscribe ក៏ដូចជាជួយ Follow Page របស់ខ្ញុំដែលមានដាក់នៅក្នុង link ខាងក្រោមផងដែរបាទជម្រាបលាជួបគ្នានៅវីដេអូក្រោយបាយបាយ